នៅព្រឹកថ្ងៃអង្គារ11កើតខែអាសាឍឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនៅថ្ងៃទី16ខែកក្កដាឆ្នាំ2024សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យឯកឧត្តមយ៉ាម៉ាគូជីណាតស៊ូអ៊ូសមាជិកព្រឹទ្ធសភាជប៉ុននិងជាប្រធានគណៈបកគូម៉ាតូចូលជួបសម្ដែងការគូសមនិងពិភាក្សាការងារនៅវិមានព្រឹទ្ធសភាសម្តេចតេជោបានស្វាគមន៍យ៉ាងកក់ក្តៅចំពោះវត្តមានឯកឧត្តមនិងគណៈប្រតិភូដែលបានអញ្ជើញមកបំពេញទស្សនកិច្ចនៅក្នុងប្រទេសកម្ពុជានៅពេលនេះឆ្លៀតនៅក្នុងឱកាសនេះផងដែរសម្តេចតេជោក៏បានអបអរសាទរចំពោះថ្ងៃកំណើតរបស់ឯកឧត្តមកាលពីថ្ងៃទី12កក្កដាកន្លងទៅនេះសម្តេចតេជោបានបង្ហាញនូវក្តីសង្ឃឹមថាទស្សនកិច្ចរបស់ឯកឧត្តមមកកាន់ប្រទេសកម្ពុជានៅពេលនេះនឹងជួយក្នុងការពង្រឹងនិងពង្រីកបន្ថែមទៀតនៅទំនាក់ទំនងទ្វេភាគីរវាងកម្ពុជានិងជប៉ុនឯកឧត្តមបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជាទីបំផុតដែលសម្តេចតេជោបានផ្ដល់កិត្តិយសអនុញ្ញាតឲ្យឯកឧត្តមនិងគណៈប្រតិភូបានជួលជួបសម្ដែងការគូសមនាពេលនេះក្នុងនាមថ្នាក់ដឹកនាំគណៈបកគូម៉ាតូទាំងអស់ឯកឧត្តមសូមអបអរសាទរយ៉ាងស្មោះស្ម័គ្រចំពោះសម្តេចតេជោក្នុងឱកាសដែលសម្ដេចបានជាប់ឆ្នោតជាប្រធានពុទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាកាលពីខែមេសាកន្លងទៅនេះឯកឧត្តមក៏បានជួនរូបថតអនុស្សាវរីយ៍មួយសន្លឹកនៅក្នុងឱកាសដែលឯកឧត្តមអតីតរដ្ឋមន្ត្រីការបរទេសក្នុងឱកាសដែលឯកឧត្តមអតីតនាយករដ្ឋមន្ត្រីជប៉ុនស៊ីនស៊ូអាបេបានរៀបចំពិធីខួបកំណើតជូនសម្តេចតេជោនៅទីក្រុងតូក្យូប្រទេសជប៉ុនកាលពីឆ្នាំ2017កន្លងទៅឯកឧត្តមបានជម្រាបជូនសម្តេចតេជោថាឯកឧត្តមធ្លាប់មកបំពេញទស្សនកិច្ចនៅប្រទេសកម្ពុជាជាលើកដំបូងក្នុងឆ្នាំ1991ដែលនៅពេលនោះកម្ពុជាគឺមានក្រុមប្រដាប់អាវុធរហូតដល់4ក្រុមហើយនៅមានសង្គ្រាមនៅឡើយនៅក្នុងឆ្នាំ1992ជប៉ុនបានសម្រេចចិត្តបញ្ជូនកងកម្លាំងរក្សាសន្តិភាពមកកម្ពុជាឯកឧត្តមក៏បានមកកម្ពុជាចំនួន2ដងទៀតដែលពេលនោះឯកឧត្តមឃើញថាកម្ពុជាកំពុងតែរងគ្រោះដោយសារសង្គ្រាមជាពិសេសដោយសារបញ្ហាគ្រាប់មីនហើយឯកឧត្តមគិតថាជប៉ុនគួរតែជួយដល់កម្ពុជាក្នុងការដោះមីនហើយបានប្រើនៅបច្ចេកទេសនិងគ្រឿងចក្រជប៉ុនដើម្បីបោសសម្អាតមីននៅកម្ពុជាឯកឧត្តមក៏បានរំលឹកថាឯកឧត្តមបានមកកម្ពុជាម្ដងទៀតក្នុងឆ្នាំ2003និងបានជួបជាមួយនឹងឯកឧត្តមហេងរតនាដែលបានដឹកនាំក្រុមការងារដោះមីនហើយជប៉ុនក៏បានសហការក្នុងការបោសសម្អាតមីននិងប្រើប្រាស់នៅបច្ចេកវិទ្យាជប៉ុននៅឆ្នាំ2006នៅក្នុងដំណើរទស្សនកិច្ចនេះឯកឧត្តមបានពិភាក្សាការងារជាមួយនឹងឯកឧត្តមហេងរតនាផងដែរទៅលើកិច្ចសហប្រតិបត្តិការក្នុងការបន្តសកម្មភាពមីននៅក្នុងប្រទេសកម្ពុជាសម្រាប់ដំណើរទស្សនកិច្ចលើកនេះគឺមានរយៈពេល32ឆ្នាំហើយគិតចាប់ពីពេលដែលឯកឧត្តមអញ្ជើញមកកាន់ប្រទេសកម្ពុជាជាលើកដំបូងឯកឧត្តមមើលឃើញពីភាពរីកចម្រើនជាពិសេសទីក្រុងភ្នំពេញមានការអភិវឌ្ឍជឿនលឿននិងមានសុខសន្តិភាពពេញលេញឯកឧត្តមក៏បានគោរពលើភាពដឹកនាំរបស់សម្តេចតេជោក្នុងការស្វែងរកសុខសន្តិភាពនិងការកសាងប្រទេសនិងការអភិវឌ្ឍប្រទេសឲ្យមានការរីកចម្រើនជាបន្តបន្ទាប់ឯកឧត្តមក៏មានមោទនភាពផងដែរដែលជប៉ុននិងកម្ពុជាឈានដល់ការបង្កើតទំនាក់ទំនងភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយកាលពីឆ្នាំ2023កន្លងទៅទំនាក់ទំនងនេះបាននាំឲ្យមានកិច្ចសហប្រតិបត្តិការទ្វេភាគីកម្ពុជាជប៉ុនត្រូវបានពង្រីកទៅដល់វិស័យយោធាសន្តិសុខសេដ្ឋកិច្ចពាណិជ្ជកម្មការវិនិយោគ Digital Cyber ការប្រែប្រួលអាកាសធាតុជាដើម
ឯករដ្ឋប្រធានក៏បានរំលឹកអំពីជំរូបសម្ដាយការគូសមជាមួយសម្ដេចធិបតីហ៊ុនម៉ាណែតនៅក្នុងឆ្នាំ2023កន្លងទៅនៅឯប្រទេសជប៉ុននិងជំរូបពិភាក្សាកាលពីម្សិលមិញនៅវិមានសន្តិភាពដែលទទួលបានលទ្ធផលជាផ្លែផ្កាជាពិសេសការជំរុញកិច្ចសហប្រតិបត្តិការការបោសសម្អាតមីននិងការចូលរួមសហការដើម្បីបោសសម្អាតមីននៅលើពិភពលោកតាមរយៈជំនាញនិងបទពិសោធន៍សមត្ថភាពរបស់ស៊ីម៉ានិងបច្ចេកទេសរបស់ជប៉ុនឯកឧត្តមបានលើកឡើងជាមួយសម្ដេចធិបតីអំពីការធ្វើប្រតិកម្មការវិនិយោគរបស់ជប៉ុននៅក្នុងប្រទេសកម្ពុជាដោយលើកពីការវិនិយោគរបស់ក្រុមហ៊ុនផ្សារទំនើប Aeon និងការដំឡើងរថយន្តរបស់ក្រុមហ៊ុន Toyota ផងដែរឯកឧត្តមមានជំនឿជឿជាក់ថាក្រោមការដឹកនាំរបស់សម្ដេចធិបតីប្រកាសជានាំមកនូវភាពរីកចម្រើនផ្នែកការវិនិយោគនេះបន្ថែមទៀតតាមរយៈការធ្វើឲ្យកាន់តែប្រសើរឡើងនៅបរិយាកាសវិនិយោគនៅក្នុងប្រទេសកម្ពុជាឯកឧត្តមក៏បានជម្រាបជូនសម្ដេចដេជោថាឯកឧត្តមបានជួបសម្ដេចសម្ដាជាមួយអតីតនិស្សិតកម្ពុជានៅឯប្រទេសជប៉ុននិងប្រជាជនជប៉ុននៅក្នុងប្រទេសកម្ពុជាផងដែរឯកឧត្តមបានបញ្ជាក់ថាបច្ចុប្បន្ននេះប្រជាជនជប៉ុនកំពុងរស់នៅក្នុងប្រទេសកម្ពុជាប្រមាណជា 4,000 នាក់រីឯប្រជាជនកម្ពុជារស់នៅឯប្រទេសជប៉ុនគឺមានចំនួនប្រមាណជា 20,000 នាក់ក្រៅពីទំនាក់ទំនងពាណិជ្ជកម្មទំនាក់ទំនងរវាងប្រជាជននិងប្រជាជននឹងចូលរួមចំណាយក្នុងការពង្រឹងទំនាក់ទំនងទ្វេភាគីកម្ពុជាជប៉ុនឲ្យកាន់តែរឹងមាំបន្ថែមទៀតជាការឆ្លើយតបសម្ដេចដេជោប្រធានព្រឹទ្ធសភាបានសម្ដែងនូវការអរគុណចំពោះឯកឧត្តមប្រធាននិងថ្នាក់ដឹកនាំគណៈបកគូម៉ាតូដែលបានអបអរសាទរចំពោះសម្ដេចដែលជាប់ឆ្នោតជាប្រធានព្រឹទ្ធសភាសម្ដេចដេជោក៏បានបង្ហាញនូវក្តីរីករាយនិងអរគុណចំពោះរូបថតអនុស្សាវរីយ៍ថ្ងៃខួបកំណើតរបស់សម្ដេចក្នុងឆ្នាំ2017ដែលរៀបចំឡើងដោយអតីតនាយករដ្ឋមន្ត្រីជប៉ុនស៊ីនស៊ូអាបេសម្ដេចដេជោក៏បានអរគុណចំពោះឯកឧត្តមប្រធានចំពោះការរំលឹកអំពីដំណើរទស្សនកិច្ចមកកាន់ប្រទេសកម្ពុជានៅក្នុងរយៈពេលជាង32ឆ្នាំកន្លងមកនេះគឺចាប់តាំងពីកម្ពុជាកំពុងតែមានសង្គ្រាមនៅឡើយសូម្បីតែក្រោយឆ្នាំ1993គឺនៅពេលដែលអ៊ុនតាក់ចាកចេញពីកម្ពុជាទៅហើយសង្គ្រាមគឺមិនទាន់បញ្ចប់ទាំងស្រុងនោះដែរសម្ដេចដេជោបានមានប្រសាសន៍បន្តទៀតថាឯកឧត្តមគឺជាសាក្សីរស់ដែលបានមើលឃើញពីការពិតនៃការអភិវឌ្ឍរបស់ប្រទេសកម្ពុជាដោយសារតែកត្តាសន្តិភាពហើយសន្តិភាពនេះកំពុងតែគ្របដណ្ដប់ពេញផ្ទៃប្រទេសសម្ដេចបានប្រកាន់ខ្ជាប់ដោយគ្មានថ្ងៃប្រែក្រឡាស់នៅទស្សនៈផ្ដល់តម្លៃទៅលើសន្តិភាពនោះទេពីព្រោះបើគ្មានសន្តិភាពគឺគ្មានទេលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សសម្ដេចបានបន្តទៀតថាប្រទេសជាច្រើនស្រែករកតែលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សដោយមិនខ្វល់ពីកត្តាសន្តិភាពនៅក្នុងប្រទេសដែលប្រៀបដូចជាការមើលតែមួយជ្រុងឬមើលដើមឈើតែមួយដើមមិនព្រមមើលព្រៃទាំងមូលសម្ដេចតេជោបានមានប្រសាសន៍ថាសន្តិភាពពិតជាមានតម្លៃមិនអាចកាត់ថ្លៃបានឡើយពីព្រោះមានសន្តិភាពទើបយើងមានអ្វីៗដូចសពថ្ងៃនេះសម្ដេចតេជោបានមានប្រសាសន៍បន្តទៀតថាជាក់ស្ដែងចំពោះជំនួយរបស់ជប៉ុនក្នុងការបោសសម្អាតមីនប្រសិនបើគ្មានសន្តិភាពទេនោះគឺមិនអាចដោះមីនបានឡើយពីព្រោះយើងដោះមានប៉ុណាក៏យើងនឹងដាក់បន្ថែមប៉ុណ្ណោះសម្ដេចតេជោបានបញ្ជាក់ថាលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សត្រូវតែដើរនឹងនីតិរដ្ឋទើបអាចរក្សាបាននូវសន្តិភាពដូច្នេះការរក្សាបាននូវតុល្យភាពមានកត្តា3នេះទើបប្រទេសជាតិមានការអភិវឌ្ឍនិងសន្តិភាពពិតប្រាកដសម្ដេចតេជោក៏បានអរគុណដល់រដ្ឋាភិបាលជប៉ុនដែលបានផ្ដល់ជំនួយយ៉ាងច្រើនដល់កម្ពុជាស្ទើរតែគ្រប់វិស័យជាពិសេសការបោសសម្អាតមីនតាមរយៈគណៈបកគូម៉ាតូសម្ដេចតេជោបានស្នើឲ្យជប៉ុនបន្តគាំទ្រជួយកម្ពុជាសម្រេចបាននៅគោលដៅកម្ពុជាគ្មានមីននៅឆ្នាំ2025ក៏ដូចជាការជួយឲ្យអ៊ុយក្រែននិងប្រទេសដទៃទៀតដែលបញ្ជូនកម្មសិក្សាមកទទួលការបណ្ដុះបណ្ដាលនៅកម្ពុជា
ជប៉ុនបានជួយនៅក្នុងវិស័យហេដ្ឋារចនាសម្ព័ន្ធទាំងផ្លូវគោកផ្លូវទឹកដែលបច្ចុប្បន្នកំពុងផែស្វ័យ័តកម្ពុជាកំពុងតែដំណើរការពង្រីកសមត្ថភាពសម្រាប់ការជួលចតនាវាខ្នាតធំទោះបីជាមានការផ្ដល់ជំនួយច្រើនក៏ពិតមែនប៉ុន្តែសម្ដេចតេជោសង្កេតឃើញថាការវិនិយោគរបស់ក្រុមហ៊ុនជប៉ុននៅកម្ពុជាគឺនៅមានកម្រិតនៅឡើយសម្ដេចតេជោបានបន្តថារាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំរបស់សម្ដេចធិបតីជានាយករដ្ឋមន្ត្រីកំពុងតែរៀបចំបរិយាកាសវិនិយោគឲ្យកាន់តែប្រសើរឡើងបន្ថែមទៀតសម្ដេចតេជោចង់ឲ្យក្រុមហ៊ុនជប៉ុនបង្កើនការវិនិយោគបន្ថែមទៀតនៅក្នុងប្រទេសកម្ពុជាដើម្បីជំរុញកំណើនសេដ្ឋកិច្ចកម្ពុជាជាមួយគ្នានេះផងដែរសម្ដេចតេជោពិតជារីករាយចំពោះការដំឡើងកម្រិតទំនាក់ទំនងទ្វេភាគីកម្ពុជាជប៉ុនទៅជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយនិងមានមោទនភាពដែលធ្វើការជាមួយជប៉ុនរយៈពេល34ឆ្នាំកន្លងមកនេះសម្ដេចតេជោក៏បានសម្ដែងនៅក្តីមោទនភាពដែលបានបើកទ្វារឲ្យជប៉ុនបានបញ្ជូនកងកម្លាំងរក្សាសន្តិភាពចេញមកកម្ពុជាមុនគេឯកឧត្តមក៏បានថ្លែងអំណរគុណចំពោះសម្ដេចតេជោនិងបានកត់សម្គាល់យ៉ាងច្បាស់លាស់អំពីទស្សនៈប្រកបដោយគតិបណ្ឌិតរបស់សម្ដេចតេជោនិងគុណតម្លៃនៃសន្តិភាពដែលខាតត្រូវតែមានសន្តិភាពទើបអាចធ្វើការដោះមីននិងការអភិវឌ្ឍប្រទេសនិងមាននីតិរដ្ឋបានចំពោះការជំរុញអ្នកវិនិយោគមកកាន់ប្រទេសកម្ពុជាឯកឧត្តមនឹងពំនាំខ្លឹមសារនេះទៅដល់រដ្ឋាភិបាលជប៉ុនជាពិសេសទៅដល់រដ្ឋមន្ត្រីសាធារណការជប៉ុនដែលជាសមាជិករបស់គណៈបកគូមេតូដើម្បីកសាងហេដ្ឋារចនាសម្ព័ន្ធតភ្ជាប់នៅកម្ពុជាឲ្យបានច្រើននិងសម្បូរបែបថែមទៀតដែលជាកត្តាសំខាន់សម្រាប់អ្នកវិនិយោគឯកឧត្តមក៏បានជូនពរក្នុងឱកាសខួបកំណើតសម្ដេចតេជោនៅថ្ងៃទី5ខែសីហាខាងមុខនេះសូមសម្ដេចមានសុខភាពល្អរឹងមាំនិងជោគជ័យសម្រាប់ភារកិច្ចថ្មីនេះជាទីបញ្ចប់សម្ដេចតេជោប្រធានទស្សនាបានអរគុណចំពោះពាក្យពេចន៍ជូនពរថ្ងៃខួបកំណើតរបស់សម្ដេចនិងជូនពរឯកឧត្តមប្រធាននៃគណៈប្រតិភូនិងសហការីទាំងអស់សូមទទួលបាននូវភាពជោគជ័យក្នុងដំណើរទស្សនកិច្ចនៅកម្ពុជានាឱកាសនេះនិងសង្ឃឹមថាឯកឧត្តមនិងគណៈប្រតិភូនឹងបន្តអញ្ជើញមកកាន់ប្រទេសកម្ពុជាសារជាថ្មីម្ដងទៀតដើម្បីមើលឃើញពីការអភិវឌ្ឍរបស់កម្ពុជានាពេលខាងមុខ